សួស្តី សាខាចាចាជាទីស្រឡាញ់ Chictory គឺជាផលិតផល Weight Management ថែរក្សាទម្ងន់និងសម្រកទម្ងន់យ៉ាងល្អឥតខ្ចោះនាពេលបច្ចុប្បន្ន Chictory គឺជាផលិតផលតែមួយមុខគត់ដែលត្រូវបានផ្សំជាមួយនឹងសារធាតុយ៉ាងពិសេសកម្រមាននៅលើពិភពលោកដែលនៅក្នុងនោះយើងត្រូវបានរួមផ្សំទៅដោយសារធាតុមកពីសម្បកសត្វសមុទ្រដូចជាបង្កងក្តាមបង្គាបង្កងប៉ាជាដើមដែលគេត្រូវបានរកឃើញថាសម្បករបស់សត្វសមុទ្រទាំងអស់នោះឬក៏ហៅពាក្យកាត់ថា crustacean គឺជាសារធាតុដែលអាចការពារជាតិខ្លាញ់ហើយនឹងរំលាយខ្លាញ់បានយ៉ាងល្អបំផុតជីតូរិកប្រភេទថ្មីត្រូវបានរួមផ្សំផងដែរជាមួយនឹងប្រទាដំបងយក្សដែលមានប្រសិទ្ធភាពក្នុងការបន្ថែមជាតិទឹកនិងត្រូវបានរកឃើញថាជួយកាត់បន្ថយការស្រូបយកជាតិខ្លាញ់ពីពោះវៀនតូចបានរហូតដល់ 68% រឹតតែធ្វើឲ្យជីតូរិកគឺជាប្រភពដែលមានគុណភាពបំផុតក្នុងការបន្ថយការស្រូបយកជាតិខ្លាញ់និងកាត់បន្ថយជាតិខ្លាញ់ពីរាងកាយរួមផ្សំជាមួយនឹងអាឡូរ៉ាឬក៏ប្រទាលកន្ទុយក្រពើបូកជាមួយនឹងប្រូកូលីឬការខាត់ណាពណ៌បៃតងដែលធ្វើឲ្យជីតូរិកកាន់តែមានរិទ្ធិក្នុងការបន្ថែមនៃកាកអាហារ Fiber ទៅក្នុងពោះវៀនធ្វើឲ្យបន្ថយចំណង់នៃការឃ្លាននិងកាត់បន្ថយនៃការស្តុកជាតិកាកសំណល់នៅក្នុងពោះវៀនធំជំរុញឲ្យការបន្តបង់កាន់តែប្រសើរឡើងអាចរាប់បានថាជីតូរិកគឺជាផលិតផលតែមួយគត់នេះពេលបច្ចុប្បន្នដែលត្រូវបានផ្សំមកពីប្រភេទបន្លែផ្លែឈើប្រទាលហើយនិងសម្បកសត្វសមុទ្ររួមគ្នាក្នុងតែមួយកំប៉ុងបាទការប្រើប្រាស់ជីតូរិកជាប្រចាំមួយថ្ងៃ2ដង1ដង3គ្រាប់ជាមួយនឹងអាហារពេលព្រឹកនិងល្ងាចអស់លោកសិននឹងកត់សម្គាល់ពីការស្រកទម្ងន់និងការថែរក្សាទម្ងន់បានយ៉ាងល្អក្នុងរយៈពេលពី2សប្តាហ៍ទៅ1ខែបើសិនជាអស់លោកស្រីចង់បានលទ្ធផលកាន់តែខ្ពស់សូមបូកជាមួយនឹងការញ៉ាំទឹកឲ្យបានច្រើននិងការហាត់ប្រាណជាប្រចាំបាទសូមអរគុណច្រើនសូមជម្រាបលា